ហើយចំណេះដឹងគឺថាដល់ខ្ញុំនិយាយនឹងចេះឲ្យច្បាស់រៀនឲ្យចប់ហើយឲ្យចេះកុំរៀនត្រឹមតែឲ្យចប់ពេកនឹងអត់បានទេគ្រោះថ្នាក់បកអង់គ្លេសបកខុសគេចែកគ្នាឡើងវិញបានតែបើពេកខុសអាចមានបញ្ហាខ្ញុំសុំទោសហើយកន្លងទៅបងប្អូនខ្លះគាត់ថាហេក៏តឹងតឹងម៉េះពេកបាទអាដឹងយើងត្រូវទទួលគ្នាហើយខ្ញុំថាពេកគួរតែឲ្យតឹងហើយពេតយើងគួរតែឲ្យគ្រូតឹងល្អជាងយើងឆាប់ចេះពួកពេតដែលយើងនៅរៀនគ្រូកែខុសអត់អីទេណាពេតដែលយើងចេញទៅធ្វើការយើងធ្វើខុសហើយបើមានបញ្ហាអាចគេប្តឹងឬមួយក៏មានពិបាកថារឿងនេះខ្ញុំកាត់ណាបាទហើយយើងធ្វើមានមូលដ្ឋានច្បាស់លាស់របស់យើងហើយបើយើងធ្វើមានមូលដ្ឋានប្រកបពជារបស់យើងហើយយើងនឹងជួយបានអានឹងមិនដឹងធ្វើម៉េចទេពួកពេតពិតណាស់ការងាររបស់ទេវតាតែពេតមិនជាទេវតាទេជាសូមបញ្ជាក់ចេះពេតធ្វើការងារទេវតាព្យាបាលមនុស្សខំប្រឹងជួយជីវិតមនុស្សប៉ុន្តែពេតមិនមែនទេវតាដែលអាចធ្វើឲ្យមនុស្សជួយបាន 100% ទេប៉ុន្តែខិតខំអស់លទ្ធភាពហើយអញ្ចឹងកិច្ចការងារនេះគឺសំខាន់ហើយការទទួលខុសត្រូវ